ចម្រៀងដែលបងប្អូននិងមិត្តភក្តិជាបន្តទៅនេះមានចំណងជើងថាបញ្ញារៀនសូត្រវីរភាពរបស់ប្រជាជនកម្ពុជាដ៏មហាអស្ចារ្យកម្ពុជាស្នេហ៍ជាតិអង្ចារវីរភាពគ្រូខ្លាតទូក្រំព្រំមានប្រពៃនេះតាំងនិវត្តចេញចែងយូរលងក្រៃលែងដូចអង្គគុណរីI'm not afraid of the dark.
ចាំក្នុងដួងចិត្តដរាបទេជួបលំបាកលើកលែងខ្លែខ្លែកនឹកដល់បងប្អូនអ្នកហេនីអាណៃដែរចេញបន្តិចអាត្មាទាំងប្រុងហើយមានសំប្រាជ្ញាប្រែខ្លៃឆ្អឹងសាច់ទីទីទីយត់អត់បានបងប្អូនរឿងរងជាកម្លាំងប្រយុទ្ធសម្រាប់អើយទៅផងទីរកទីទៅផងបងតាប្រទូលអើយជាកម្លាំងប្រយុទ្ធក៏តាមខ្លួនមិនចង់អើយ